យុទ្ធសាស្ត្រមិនប្រយុទ្ធការគ្រប់គ្រងពេលវេលាដើម្បីសន្សំកម្លាំងនិងរក្សាកម្លាំងដោយមិនប្រយុទ្ធនោះគឺជាយុទ្ធសាស្ត្រក្នុងការកេងចំណេញលើផ្លូវសេដ្ឋកិច្ចការដកថយដើម្បីគេចចេញអំពីការប្រឈមមុខនិងសត្រូវដ៏ខ្លាំងនោះមិនមែនជាភាពទន់ខ្សោយរបស់អ្នកនោះឡើយនោះគឺជាកលល្បិចរបស់យើងដែលត្រូវនឹងស្វែងរកយុទ្ធសាស្ត្រឯណាមួយថ្មីផ្សេងទៀតដើម្បីកម្ចាត់សត្រូវដ៏ខ្លាំងនោះវិញមួយវិញទៀតការដកថយរបស់យើងនោះក៏ស្មើនឹងយើងបានរក្សាកម្លាំងទុកដើម្បីនឹងកម្ចាត់សត្រូវនៅពេលខាងក្រោយកាលបើមានឱកាសត្រូវបានផ្ដល់ឲ្យដែលនេះមិនមែនជាភាពទន់ខ្សោយរបស់យើងនោះទេហើយដើម្បីបដិសេធក្នុងការឆ្លើយតបនឹងការប៉ុនប៉ងរបស់ពួកសត្រូវនោះអ្នកត្រូវគ្រប់គ្រងពេលវេលាឲ្យបានល្អជាទីបំផុតឯការគ្រប់គ្រងពេលវេលាឲ្យបានល្អនោះគឺដើម្បីងើបមកវិញដោយនាំមកនៅជាមួយនឹងទស្សនវិស័យដែលប្រកបទៅដោយយុទ្ធសាស្ត្រការយកឈ្នះលើសត្រូវជាការពិតណាស់នៅពេលខ្លះការរក្សាកម្លាំងទុកដោយមិនប្រយុទ្ធនោះគឺជាយុទ្ធសាស្ត្រដ៏ល្អបំផុតដែលនឹងអាចយកឈ្នះសត្រូវបានដោយភាពងាយស្រួលក្នុងពេលលើក្រោយយ៉ាងណាក៏ដោយការប្រើយុទ្ធសាស្ត្របែបនេះមានពេលខ្លះអាចសម្រេចលទ្ធផលបានច្រើនជាងការអនុវត្តវិធីផ្សេងទៀតទាំងអស់ឯក្នុងការធ្វើសង្គ្រាមមិនមែនសុទ្ធតែត្រូវយកឈ្នះសត្រូវគ្រប់សមរភូមិនោះទេក៏ប៉ុន្តែនៅក្នុងពេលខ្លះយើងក៏អាចធ្វើជាចាញ់ការប្រយុទ្ធផងដែរដើម្បីនឹងទទួលបានជ័យជំនះដ៏ធំមកវិញអំពីការធ្វើសង្គ្រាមនោះគួរជម្រាបជូនថាការរៀបចំយុទ្ធសាស្ត្រដ៏ខ្ពង់ខ្ពស់ជាទីបំផុតនោះគឺជាសិល្បៈនៃការសម្លឹងមើលពីការប្រយុទ្ធនិងគណនានៅលើតម្លៃនៃការឈ្នះហើយនឹងការចាញ់ដោយសារតែការប្រយុទ្ធនោះតាមទៀតផងការរៀបចំយុទ្ធសាស្ត្រដ៏ខ្ពង់ខ្ពស់នោះវាតម្រូវឲ្យយើងផ្ដោតទៅលើគោលដៅនឹងការសម្រេចបានលទ្ធផលចុងក្រោយជាសំខាន់ចម្បងហើយសូមឲ្យសត្រូវជាប់នៅក្នុងការសប្បាយរីករាយនិងជ័យជំនះបន្តិចបន្តួចពីការប្រយុទ្ធនោះចុះតែយុទ្ធសាស្ត្រដ៏ខ្ពង់ខ្ពស់របស់អ្នកនោះនឹងនាំឲ្យអ្នកទទួលបាននូវរង្វាន់ដ៏ធំអំពីការឈ្នះសង្គ្រាមនោះទៅវិញហើយដែលនោះគឺជាការសប្បាយរីករាយនិងជាសំណើចុងក្រោយរបស់អ្នកក្នុងការប្រមាថមើលងាយទៅលើសត្រូវដ៏ខ្លាំងរបស់អ្នកនោះការរៀបចំយុទ្ធសាស្ត្រដ៏ខ្ពង់ខ្ពស់វាតម្រូវឲ្យអ្នកផ្ដោតទៅលើគោលដៅនិងការសម្រេចបាននូវលទ្ធផលចុងក្រោយជាសំខាន់និងចម្បងហើយសូមឲ្យសត្រូវរបស់អ្នកសប្បាយក្នុងការទទួលបាននូវជ័យជំនះបន្តិចបន្តួចនោះចុះតែយុទ្ធសាស្ត្រដ៏ខ្ពង់ខ្ពស់របស់អ្នកនោះនឹងនាំឲ្យអ្នកទទួលបាននូវរង្វាន់ដ៏ធំអំពីការឈ្នះសង្គ្រាមនោះទៅវិញ។